សុវណ្ណមច្ឆាមហារំអិលបានលាមេដាទៅសងសឹកនឹងនាងនាគសូរិយាបុត្រីយក្សាមហន្តសូរិយន្តហនុមានក៏នៅមិនស្ងៀមបានលាពរាមទៅនគរយក្សាដែរព្រះលក្សណ៍ទ្រង់ហាមមិនឲ្យហនុមានសម្លាប់យក្សាមហន្តសូរិយន្តទេកុំឲ្យខាតពេលយូរសូមពុកម៉ែបងប្អូនទៅទស្សនាសម្ដាប់ទាំងអស់គ្នានៅរឿងរាមកេរ្តិ៍វគ្គ13ចាប់ថ្លែងអំពីសុវណ្ណមច្ឆាមហារំអិលកូនស្វារបស់បាហនុមានព្រឹកព្រៀងរៀងរះព្រះសូរិយាចេញពន្លឺធំសុវណ្ណមច្ឆាបានថ្វាយបង្គំលានាងមច្ឆានុនៅឯឋានបាតាបាតសមុទ្រថាថ្វាយបង្គំព្រះវរជនីទូបង្គំសូមលាទៅសម្លាប់នាងនាគសូរិយាកូនយក្សាមហន្តសូរិយន្តហើយនាងមច្ឆានុបានពោលថាអើសុវណ្ណមច្ឆាមហារំអិលកូនអើយបើកូនចេញទៅចូលកូនលាក់ខ្លួនពួនអាត្មាត្បិតកូននៅក្មេងសេចក្តីខ្ចីព្រះហួសាក្រែងក្រុងអសរាយកទោសបាបបានសុវណ្ណមច្ឆាបានឆ្លើយថាថ្វាយបង្គំគំព្រួយព្រះតីព្រះវរជនីលុះសុវណ្ណមច្ឆាបានថ្វាយបង្គំលានាងមច្ឆា3ដងបានបែរខ្នងលោតចូលទៅក្នុងទឹកក្រំប្រឹងហាយក្នុងជលស័យដល់ឆ្នេរសមុទ្រមច្ឆាថ្លៃប្រែក្រឡាបាត់កំណាត់ជាត្រីកើតជាស្វាទាំងអស់សុវណ្ណមច្ឆាបានប្រែក្រឡាហើយក៏ហោះភ្លោតម្រង់ទៅនគរមហន្តសូរិយន្តពេលនោះសុវណ្ណមច្ឆាបានគយគន់មើលផ្លូវចូលទៅនគរសុទ្ធតែគិរីបបតាយក្សាយកភ្នំមកទុំផ្លូវណែនសម្បើមខ្ពស់ជាងដើមក្រាស់ជាងមុនហើយមានផ្លូវតូចពីនាយចំបន្ទាយមុខត្រង់ភ្លឹងបើក្រៅពីនឹងសុទ្ធតែភ្នំធំអណែកពីដីទៅមេឃហោះមិនផុតសុវណ្ណមច្ឆានឹកនៅក្នុងចិត្តថាបើអញចឹងមានតែគាត់ចុះទៅពេលទៅដល់ផ្លូវត្រូវតែប្រែក្រឡាមកសន្ទុះអញនឹងចូលចរចានៅក្នុងបន្ទាយគេបាននឹកឃើញតែប៉ុណ្ណឹងសំយងក្បាលពីពពកចុះមកទាំងបង្ខំមកដល់ច្រមុះភ្នំគាត់ចុះព្រុសអង្គុយមកសន្ទុះប្រែក្រឡាបាត់រូបពីស្វាកើតជាស្រីព្រហ្មចារីស្រីស្ងួននឹមនួនប្រហែលអាយុ13ឆ្នាំពាក់ទៀមឡើងសាខាបួងសក់ចុកទុកក្រប៉ោយពីមុខប៉ុនក្រភួនដៃមិត្តទៅពីនាយគ្មានប្រណីចូលទៅបុរីក្រុងយៈអសូរាសុវណ្ណមច្ឆាទៅដល់សួនច្បាររត់មុតឲ្យខ្វែងស្រែកហៅមេដាបេដាតែម្នាក់ឯងមុតឲ្យខ្វែងពេញសួនច្បារបានបន្តិចនាងនាគសូរិយាកូនក្រុងអសុរាចៅនេត្រាទៅឃើញសុវណ្ណមច្ឆាទៀតហើយបានលាន់មាត់ថាស្រីស្នំទាំងពីរផងឯងមើលកូនពីណារត់កាត់សួនច្បារចំជាមហាល្អអញមានចិត្តស្រឡាញ់ចង់បានជាប្អូនធម៌បើអញចឹងនាងឯងទៅបីវាមកកុំឲ្យមេដាគាត់ដឹងបិទអីមាននឹងស្រីដូចគ្នាស្រីស្នំលីហើយក៏រត់ពីដំណាក់តម្រង់ដាក់ឆ្លាដល់សុវណ្ណមច្ឆាស្រវាចាប់ដៃជួថាប្អូនអើយនាងរត់ទៅណារត់ពេញសួនច្បារប្អូនមានការអ្វីសុវណ្ណមច្ឆាបានឆ្លើយថាបងអើយខ្ញុំនៅព្រំនគរមកកាច់ផ្កាជាមួយមេដាបេដារបស់ខ្ញុំដល់គាត់ឃើញស្ដេចមហន្តសូរិយន្តលោកចលាចលគាត់ភ័យជ្រួលច្របល់រត់ចោលខ្ញុំបាត់ទៅហើយឥឡូវខ្ញុំទាល់ផ្លូវតែម្នាក់ឯងវង្វេងមិនដឹងទៅណារត់រកពេញសួនច្បារមិនឃើញគាត់សោះស្រីស្នំឆ្លើយថាអូនឯងកុំអាឡាក់អាឡៃមេដាបេដាប្អូនឯងធ្វើអីទៅនៅជាមួយកូនអសុរីឈ្មោះនាងនាគសូរិយាស្រឡាញ់រូបអូនឯងល្អយកធ្វើប្អូនធម៌មកថែរក្សាបើអញ្ចឹងប្អូនទៅនៅជាមួយនឹងបងណាស្រីស្នំត្រកងលើកឡើង3អោបផុតជើងពីដីអោប3រត់ឲ្យឆ្លាឡើងដល់ដំណាក់រុញឲ្យកូនយៈនាងនាគសូរិយានាងនាគទទួលយកពីស្រីស្នំក្រមកាមកដល់ដៃកាណាលួងលោមហើយនិយាយថានាងអ្នកស្រីកុំទៅណាបងស្រឡាញ់បងឃើញរូបប្អូនចង់បានធ្វើប្អូនធម៌គ្រាន់ដើរកាច់ផ្កាជាមួយគ្នាសុវណ្ណមច្ឆាបានឆ្លើយថាបងអើយឲ្យខ្ញុំទៅនៅជាមួយបងឯណាបានអាសូរតែមេដាបេដារបស់ខ្ញុំគាត់មកកាច់ផ្កាបាត់គាត់មិនដឹងទៅឯណាខ្ញុំដើររកពេញសួនច្បារមិនទាន់ឃើញគាត់សោះ ពេលនោះនាងនាគសូរិយានឹកនៅក្នុងចិត្តថានាងក្មេងនេះបើសិនសូត្រដាក់វិជាគាថាស្នេហ៍ធំប្រឡោមលោមសំដំវាមិនស្រឡាញ់ខ្ញុំទេប្រកាសជារត់បាត់ទៅទៀតហើយបើអញចឹងអញសូត្រដាក់វិជាស្នេហ៍ធំសំដំឲ្យវាស្រឡាញ់ខ្ញុំអស់ចាកុំឲ្យរត់ទៅណាចោលខ្ញុំរួចនាងនាគសូត្រសែបសើស្នេហ៍សូត្រធ្វើមាត់ល្អិតល្អួចរប៊ីក្របួចផ្លុំដាក់ខូផ្លុំច្រាស់ចោះច្រាស់ឡើងគ្រប់7ដងសុវណ្ណមច្ឆាត្រូវស្នេហ៍នាងនាគឡើងទន់ខ្នងសូយចំតែម្ដងខានសម្លាប់នាងនាគយប់យួនទន់រាត្រីនាងនាគលើកបីចូលក្រឡាបន្ទុំស្មានថាជាស្រីដោយរូបរបស់នាងដេកនៅផ្ដេកផ្ដិតណែបនិតជាមួយគ្នាយប់យួនសូរិយានៅក្នុងបន្ទប់សុវណ្ណមច្ឆាបានដឹងខ្លួនទាំងយប់ក្រោកឡើងក្នុងបន្ទប់ចោលនេត្រាសំឡក់សំឡឹងមើលមុខនាងនាគសូរិយាដៃហូតព្រះខ័នថ្លាពីចង្កេះខ្វាហើយនឹកនៅក្នុងចិត្តថាការលាមេដានៅឯឋានបាដាបាតសមុទ្រថាមកសម្លាប់នាងនេះឲ្យរលត់ផុតជីវិតសងឈាមលោហិតដល់អង្គបេដាឥឡូវអញសម្លឹងមើលមុខសាច់សដោយភ្លុកឲ្យអញមានចេតនាលើនាងហេតុតែសុវណ្ណមច្ឆាក្មេងក្តីខ្ចីព្រះវស្សាត្រូវស្នេហ៍នាងនាគសូរិយាទន់ចិត្តអាណិតហើយស្រឡាញ់ផងបានបន្តិចក្រោយមកសុវណ្ណមច្ឆាបានដើរចេញពីក្រែតែនជ័យបានប្រែក្រឡាជាព្រះឥន្ទិរាជចូលមកចែចង់នាងនាគដោយអំណាចបើនាងហ៊ានក្បត់កាចនឹងឪពុកវាក៏ប៉ុន្តែឲ្យស្រឡាញ់អញ7ទិវាសំកាត់ក្បាលវាសងសឹកឲ្យបេដានឹកឃើញបានដើរចេញពីក្រែតែននាងនាគខ្ពកថយក្រោយបន្តិចមកបានប្រែក្រឡាបាត់រូបពីក្មេងស្រីកើតជាព្រះឥន្ទកោសីល្អអស្ចារ្យទ្រង់គ្រឿងសង្វារសង្ក្រងកងកមកុដដ៏ល្អសុទ្ធតែជាគ្រឿងអលង្ការស្អាតស្អាតទ្រង់យាងមកឆ្លាចូលមកដាស់នាងនាគថាមុំអើយតានឡើងស្រីផ្ទុំដល់ណាមិត្តសង្សារមកដល់ហើយណានាងនាគសូរិយាបានក្រោកឡើងពីក្រែងាករកប្អូនស្រីដែលនៅក្បែរនឹងមិនឃើញសោះហើយក៏បានលាន់មាត់ថាបាត់ប្អូនស្រីខ្ញុំទៅឯណាឃើញតែរូបព្រះឥន្ទព្រះអង្គត្រូវការអ្វីបានជាព្រះអង្គហ៊ានចូលមកដល់ក្រឡាទូលព្រះបង្គំសុវណ្ណមច្ឆាបានឆ្លើយថាប្អូនអើយបងនឹងហើយជាព្រះឥន្ទ្រាធិរាជស្ថិតនៅត្រៃត្រឹងឋានទេវលោប៉ុន្តែថ្ងៃមិញបងរមិលមើលមកឃើញថាប្អូនឯងជាគូជីវិតរបស់បងបែរបានជាបងប្រែប្រានជាស្រីរត់លេងដោយដីក្នុងសួនច្បារអូនឯងទៀតបានចិត្តស្នេហាប្រើស្រីស្នំក្រមការបីបងយកមកប្អូននាងមើលចុះអំបូរជាក្សត្រកូនយក្សាមាននរណាម្នាក់បានប្តីព្រះឥន្ទទេមានតែមាសឆ្អិនកែវកណ្ឌិថាល្មមស្នេហាបងកុំប្រកែកណាពៅនាងនេះបានឆ្លើយថាអញចឹងម៉ែជាតិជាកូនយក្សមិនដែលនរណាម្នាក់បានប្តីព្រះឥន្ទទេឥឡូវអញចឹងអញប្រថុយមួយក្តារសាកមើលចុះតែប៉ុណ្ណឹងនាងក៏បានស្រឡាញ់សុវណ្ណមច្ឆាទៅរួមរស់រស់នៅដេកណែបនិតផ្ដេកផ្ដិតនៅជាមួយគ្នាព្រឹកឡើងតើនមកអង្គុយគិតថាហេដេកមួយយប់ទៀតសិនចាំស្អែកចាំសម្លាប់នាងដល់ស្អែកថាហេចាំមួយយប់ទៀតសិនចាំស្អែកចាំសម្លាប់វាវាចេះតែជក់ដៃវាចេះតែបណ្ដាក់ថ្ងៃមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃគ្រប់ដល់7ថ្ងៃចាប់និយាយអំពីក្សត្រថ្លៃបាហនុមានជីឪពុកព្រះរាមខាត់ទុកគ្រប់7ថ្ងៃគាត់មកកំហែងពេជ្រសេនាឯកតើនពីដំណាក់ក្រោកពីដំណេករត់មកពីដីថ្វាយបង្គំព្រះករុណាក្រាបទូលព្រះចេស្តាទូលបង្គំថ្វាយបង្គំលាទៅយកព្រះលក្សណ៍ស្ដេចនៅនគរយក្សមួយជើងទៀតហើយព្រះរាមទ្រង់បានលាន់ព្រះបន្ទូលថាអឺសេនាឯកបាទៅពេលនេះបាលាក់ខ្លួនពួនអាត្មាកុំប្រហែសដោយជន់ដើមខ្លួនចិត្តហើមហើយបានវិលមកវិញពេលនោះហនុមានថាថ្វាយបង្គំពេលនេះទូបង្គំសូមលាគុំព្រួយព្រះតីព្រះចក្រីលាសិនហើយភ្លុះលោតទៅដល់ដីញ័រឲ្យតតែរត់ដល់មាត់សមុទ្រលោតឲ្យក្ដួងមុជដាំដូងក្នុងជលសាដល់ឋាននាងមច្ឆានុបច្រានទ្វារឡើងលបើកព្រុសទៅដល់ពេលនោះនិយាយប្រាប់ថាប្អូនអើយបងបានរស់រៀនមានជីវិតព្រះពាយផាយផាត់វាឆេះព្រះអាទិត្យរស់បានម្ដងទៀតហើយឯណាសុវណ្ណមច្ឆាបុត្រាកូនយើងទៅឯណាបាត់ហើយអូននាងមច្ឆានុបបានទទួលឆ្លើយថាថ្វាយបង្គំព្រះស្វាមីហនុមានជាប្តីសម្លាញ់របស់ប្អូនអើយព្រះរាជបុត្រារបស់យើងបានទៅសម្លាប់នាងនាគសូរិយាសងឈាមយក្សាដាច់អាល័យឥឡូវ7ថ្ងៃបាត់ឲ្យសូនឈឹងមានលឺដំណឹងអីមកវិញសោះ ហ នុមានបានឆ្លើយថាអឺថ្ងៃនេះបងមិនបាននៅទេបងលាស្រីទៅនគរយក្សទៅយកប្រលាក់មួយជើងទៀតហើយមច្ឆានុបានឆ្លើយថាថ្វាយបង្គំសម្ដេចព្រះស្វាមីបើព្រះអង្គយាងទៅមើលព្រះរាជបុត្រារបស់យើងផងក្រែងលោក្រុងអសុរាធ្វើទោសកូនយើងបានហនុមានថាមិនអីទេមិត្តមេបងសូមលាហើយដៃច្រានទ្វាលោតទឹកក្រមហែទៅចំឆ្នេរខ្សាច់ធាក់ដីបាច់ហោះឡើងធ្លោដំរងស្រូតទៅនគរមហន្តសូរិយន្តទៅដល់នគរមហន្តសូរិយន្តយកភ្នំធ្វើបន្ទាយទប់ពីដីដល់មេឃពោះពេកហោះមិនផុតហនុមាននឹកនៅក្នុងចិត្តថាបើអញ្ចឹងចុះនៅព្រំនគរសំថ្ងៃរៀងទៀបទៅចូលនគរវាតែប៉ុណ្ណឹងហនុមានបានសំយងក្បាលពីពពកទៀបមកទៀបមកទៅដល់ព្រំនគរគាត់ចុះព្រំអង្គុយក្នុងព្រៃម៉ាសន្ទុះជួបពុទ្ធជាធមហិង្សាកបលតនយៈព្រៃវាដេញចាប់មរឹកបាក់សីដំរីខ្លាយកធ្វើជាអាហារបរិភោគរបស់វាកាក្ដុងកាក្ដាំងបភងបផាំងវេះវើវេះវោះពេញតែព្រៃទាំងអស់នោះទៅហនុមានលោកមើលឃើញច្បាស់ជាអសុរីយក្សព្រៃដេញចាប់មរឹកបាក់សាគាត់ងើផ្លែតឡើងប្រែក្រឡាបាត់រូបពីស្វាកើតរូបជាយក្សមួយកញ្ចាស់ចាស់ដើរតាស់តាស់ទៅស្រែកហៅគេថាអឺលោកអ្នកនៅព្រៃយក្សដេញដំរីក៏បានឆ្លើយថាបាទហនុមានបានសួរថាផ្លូវឯណាទៅនគរមហន្តសូរិយន្តយក្សព្រៃបានឆ្លើយវិញថាអោតាអើយតាចង់អញ្ជើញទៅនគរអីមហន្តសូរិយន្តនគរមហន្តសូរិយន្តឥឡូវគេប្រយ័ត្នការតាំងពីគេសម្លាប់ស្វាមួយឈ្មោះថាអាម៉ានហនុមានថាអឺតើសពថ្ងៃមាននរណាម្នាក់ចេញចូលបានទេយក្សព្រៃថាមានដែរមានតែយក្សកញ្ចាស់មួយគាត់យកកំបិតទៅលក់ឲ្យពួកក្រយាយកទៅធ្វើអាហារឲ្យមហន្តសូរិយន្តតែតលតែថ្ងៃទួនបានគាត់មកហនុមានថាអញ្ចឹងខ្ញុំសូមលាអ្នកទៅសិនហើយយក្សព្រៃឆ្លើយថាអញ្ចឹងទៅចុះតាមកពីណាចង់ចូលនគរគេឥឡូវគេប្រយ័ត្នការណាស់តាអើយពេលនោះហនុមានគាត់បានចេញឆ្លាផុតពីព្រៃកាណាដល់ក្បែរព្រៃចូលព្រៃនគរអសុរាគាត់អង្គុយលើថ្មដាកាច់តបោមធ្វើហីអង្គុយលុះដល់ថ្ងៃរសៀលព្រះព្រៃឃើញដីហុយពីនាយឲ្យទល់ថាយក្សកញ្ចាស់នឹងគាត់បំបោគោគាត់មកនឹមកំបិតគាត់មកដឹកវាយគោក៏ក្រឹកចង្ក្រង់លាន់រ៉ែហុយដីរកម៉ែដូចខ្យល់ព្យុះអញ្ចឹងមកពីនាយឲ្យវ៉ៅដល់ក្បែរមាត់ផ្លូវហនុមានចូលទៅចាប់មុខរទេះទុកថាជាងឯងឈប់កុំទៅណាកំបិតត្រូវការឲ្យខ្ញុំទាំងអស់មកជាងយក្សកញ្ចាស់បានឆ្លើយថាអឺអាស្វាចង្រៃប្រពន្ធមេដៃតទឹងតតែងហក់មកហែងក្បាលមកជ្រលួញបាច់អញវាយបកាច់វជន់ថែមទៀតវើយហនុមានថាខ្ញុំនិយាយស្រួលស្រួលទេតែមិនឲ្យច្របាច់កយកទៅទេឥឡូវនឹងហើយពេលនោះតាជាងខឹងនឹងហនុមានមិនជាផ្លូវចុះពីរទេះទៅវាយហនុមានភោហនុមានគាត់ខឹងខោកមកក្រញផាំងជាងយក្សដាំដូងកាប់មុខក្រឹបលុះស្រាតខោអាវតែជាងទុកមកដុំចាប់ចងជើងតែជាងចងផ្គុំគ្រវីចៅឆ្លាជាងយក្សកញ្ចាស់ប៉ើងទៅដល់កណ្ដាប់ចក្រវាកន្ធប់បរិយន្តបាត់ទៅយកប្រខ័ណ្ឌកាត់ខ្សែគោយក្សលែងចោលអស់ថាគ្មាននរណាត្រូវការចាស់ហែងថ្ងៃនឹងថ្ងៃអន្សាប៉ើងទៅបាត់ហើយគោយក្សបានបោរតាត់រតាយឆ្ងាយពីរទេះទៅហនុមានគាត់នៅប្រែក្រឡាបាត់រូបពីស្វាទៅកើតជារូបតាជាងយកខោតាជាងមកស្លៀកខ្លួនឯងយកអាវតាជាងមកពាក់ខ្លួនឯងអង្គុយមើលមុខមើលមាត់ថាអាដូចខ្មោចតាជាងអត់អ្នកអស់នាងគេមើលមិនដឹងបើអញចឹងប្រហែលបន្លំចូលទៅបានលុះកំបិតតាជាងមួយដឹកចាក់នឹងដីខ្វាច់ចាប់ចងមកបាច់លើកពួនតែមួយពួនដើរទៅតែតោតែតោកំបិតចេះតែបោកបែកនេះឲ្យសរស្រាដល់ល្ងាចម៉ោង5យក្សយាមឈោចាំរត់ទៅសួរផ្លែថាឈប់តាជាងតាឯងរាល់ថ្ងៃរាល់ខែបទឹមរទេះមកឥឡូវពួនកំបិតមកកណោមើលទៅដូចជាមិនសូវធ្ងន់ល្មិចទេហនុមានបានថាទេនាយខ្ញុំឥឡូវនេះទៅរៀនសំណាក់ធម៌ធ្លាក់ចូលផ្លូវល្អមិនហ៊ានប្រើសត្វខ្ញុំខំពួនកំបិតមកដាច់អាឡ័យពួន7ថ្ងៃដល់មកល្មមនាយមើលខ្លួនខ្ញុំស្គមជាងដើមនាយទ្វាបានលន់មាត់ថាអឺតាជាងតាឯងឥឡូវទៅរៀនសំណាក់ធម៌អាចប់ធម៌មេត្តាមិនហ៊ានប្រើសត្វចំណែកខ្ញុំអ្នកយានទ្វាមានសេចក្តីត្រេកត្រអាលអំណរអសាធុការនឹងតាបានធម៌នឹងខ្លាំងណាស់ហើយតែថាឥឡូវបើតាចូលទៅលក់កំបិតឲ្យពួកស្រីស្នំក្រយ៉ាវិលទៅសីមារបស់តាឯងវិញក៏មិនទាន់ពីព្រោះព្រះសូរិយាទន់ទៀបខ្លាំងណាស់ទៅហើយបើក្រៅពីតាឯងខ្ញុំមិនឲ្យចូលទេ យក្សយាងទ្វាបានពោលទៀតថាបើសិនតាឯងយកកំបិតទៅលក់ឲ្យពួកក្រយ៉ាវិលទៅសីមាតាឯងមិនទាន់ទេកុំចេញមកណាសុំកន្លែងស្រីស្នំរៀបកន្លែងឲ្យសំណាក់សុំក្រយ៉ាអស់អ្នកគេឲ្យសោយផងកុំដើរលហេតរហូតឥឡូវនឹងគេប្រយ័ត្នការដំណឹងអាស្វាឈ្មោះអាម៉ានកូនវាដកភ្នំយកទៅវិញបានហើយណហនុមានថាបាទមិនអីទេនាយបើកទ្វារបន្ទាយឲ្យគាត់ចូលឆ្លាទៅដល់ពួកក្រយ៉ាក្រលេកឃើញតានឹងនាំគ្នាមិត្តឲ្យព្រូចាប់កំបិតមួយមួយម្នាក់មីមួយសួរថាអានេះប៉ុន្មានតាមីមួយសួរថាអានេះប៉ាម៉ានតាមីមួយសួរទៀតថាអានេះពូម៉ានតាហនុមានថាថ្លៃប៉ុន្មានក៏ដោយចាំថ្ងៃក្រោយចាំគិតគ្នាពេលនឹងកុំអាគិតវាយកទៅទាំងអស់ក៏តាមិនខឹងស្រីស្នំបានលន់មាត់ថាយីតែជាងរាល់ថ្ងៃរាល់ឆ្នាំរាល់ខែចិត្តអាក្រក់រកម៉ែមិនដែលចិត្តល្អអញ្ចឹងហើយថ្ងៃហ្នឹងមិនក៏គាត់ចិត្តល្អម្លេះហនុមានថាយីមិនមិនឲ្យចិត្តល្អបើខ្ញុំទៅនឹងរៀនធម៌ឲ្យចិត្តអាក្រក់ឯណាទៅកើតស្រីស្នំថាអឺតាឯងទៅរៀនធម៌បានល្អិតចិត្តល្អឲ្យកំបិតខ្ញុំតទេតទេហោបើអញ្ចឹងមិនអីទេថ្ងៃជ្រែទន់លិចឥឡូវនឹងហើយតាវិលទៅលំនៅតាវិញក៏មិនទាន់ដែរព្រះសូរិយាទន់ទៀបខ្លាំងណាស់ទៅហើយបើអញ្ចឹងទៅនៅនឹងខ្ញុំមកខ្ញុំរៀបកន្លែងឲ្យតាសំណាក់ខ្ញុំរៀបក្រយ៉ាទុកដាក់ឲ្យតាសោយទៀតមីមួយផ្លែតមកថាកន្លែងហងឯងចោលមកសៀតទេកន្លែងអញឯណោះមានសាច់ញាតិ3 4បាមីមួយថាកន្លែងហងឯងមិនដល់កន្លែងអញទេកន្លែងអញយប់នឹងកើតតប៉ែ3 4ផើងប្រទៀងប្រទងគ្នាច្រើនពេកហនុមានបានថាទេអ្នកខ្ញុំឥឡូវរៀនធម៌អាខាងផ្លូវស្រកាលែងបៀតបៀនរហូតហើយហនុមានបានពោលទៀតថាបើអ្នកអាណិតខ្ញុំយកតែប្រដាប់ប្រដាព្រះក្រឡាជ័យមកក្រាលនឹងដីមុខព្រះពិលាខ្ញុំអង្គុយឥតគ្នាលេងសំបើមត្រូវសន្សើមត្រជាក់ព្រឹកឡើងលាអ្នកត្រឡប់ទៅវិញស្អែកពួកស្រីស្នំក្រមការបានយកប្រដាប់ប្រដាកម្រាជ័យទៅក្រាលនឹងដីមុខព្រះពិលាហនុមានអង្គុយអឹបគ្នាមកល្មមបញ្ឈរជង្គង់កាច់លបោមហួចលេងឲ្យខ្វែវលុះដល់យប់ជន់អាត្រាទៅដល់យប់ជ្រៅកាលណាហនុមានសែបសិលមហាសណ្ដំលើកឡើងសិលធំបាច់នៅក្នុងវាំងប្រាជះ3 4វ៉ាវផ្លុំដាក់ខូផ្លុំខូខូប៉ុនគេតតាក់ត្រូវក្បាលយៈគ្មានប្រណីអាយៈយាមនឹងដីងោកឲ្យលន់អាណាផ្អែកនឹងកំផែងលក់នឹងកំផែងអាខ្លះកំពុងតែកាច់ត្របោលក់កាច់ត្របោខ្លះបៀមបំពងកញ្ឆាក្បាលខ្សៀឆេះធ្លោយកមកបៀមភ្លេចបើទន់កកក្រើតគ្មានប្រណីជក់ក្បាលដល់ដីលក់បណ្ដោយបន្តិចស្រីស្នំក្រមការដេកនៅលើសាលាមមើលន់ហនុមានថាពេលនេះក្រុងពលអសុរាសេនាយៈដេកប៉ុនគេតតាក់ក្នុងបុរីល្មមប្រែប្រានរកព្រះចក្រីអសុរីទុកម្ចាស់ប្រលាក់នៅឯណាថាតែប៉ុណ្ណឹងក្រឡាខ្លួនភឹង3 4វឹងដូចគេតតាក់បាត់រូបខ្មោចតាជាងយៈកើតរូបទៅជាស្វាពួតអំនួតក្រវ៉ាត់ដៃផ្លាប់សោកប្រខាន់ខ្វាច់ខំមាត់សង្គ្រិតថ្មិញញញឲ្យក៏ក្រើគ្មានចេះញញើតក្រុងអសុរាបែកក្បាលគាត់ផាំងតាំងចាប់ហាឆេះព្រះសូរិយាពីមាត់គាត់តាំង7ភ្លឺព្រិលពីនាយភ្លឺពេញបន្ទាយមហន្តសូរិយន្តឲ្យព្រមព្រាតហនុមាននិយាយម្នាក់ឯងខ្លាំងឡើងលឺឡើងខ្លាំងឡើងលឺឡើងក៏ប៉ុន្តែគាត់និយាយថាម្ចាស់ប្រលាក់យកព្រះអង្គទៅទុកឯណាបើប្រទះឃើញព្រះចេស្តាពោព្រះអង្គទៅតម្កល់ទុកនៅនគរកោះខណ្ឌខណ្ឌបុរីត្រឡប់មកវិញកោះនគរអសុរីកាប់ក្នុងជលស័យឲ្យលើទៅជាក្រោគាត់និយាយអញ្ចឹងក៏ប៉ុន្តែនិយាយខ្លាំងឡើងលឺឡើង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 លឺលឺបានលឺទៅដល់ព្រះម្ចាស់ប្រលាក់ព្រះអង្គគង់លើប្រាសាទយៈកំពុងទួញសោកាអាសូសេនាដែលសុគតព្រះលក្ខទ្រង់បានផ្ទៀងសោតតាហើយទ្រង់ក៏បានរាន់ព្រះបន្ទូលថាអូស្លាប់ហើយលឺសូសំដីហាក់ដូចជាបាក្របីសេនាឯងក៏ប៉ុន្តែវាសុគតរលត់បាត់ជីវិតហើយឬឡើយវារស់មកវិញឬមួយខ្លួនអញអាលឹកនឹកអាឡ័យស្រមោស្រមៃលឺលហៀងលហៀងមកដល់ត្រចៀកនឹងទេក៏មិនដឹងបើអញ្ចឹងអញគិតបើកបង្អួចរកមើលលុះម្ចាស់ទេពប្រលាក់ព្រះអង្គបើកបង្អួចយៈចោលព្រះនេត្រាសម្លឹងមើលទៅឃើញព្រះសូរិយាឆេះពីមាត់ស្វាឡើងឲ្យខ្វែងព្រះលក្ខបានបោចដៃពីលើប្រាសាទឋានែសេនាឯងហនុមានចោលភ្នែកឃើញព្រះលក្ខធាក់ដីចូលរួចទៅតាមបង្អួចបត់ជើងក្រឹបលើកដៃវឹបថ្វាយបង្គំថាថ្វាយបង្គំម្ចាស់ខ្ញុំយាងទៅឲ្យឆាប់ទូបង្គំប្រញាប់កោះនគរវាដាក់ក្នុងសមុទ្រ ព្រះលក្សណ៍ទ្រង់មានបន្ទូលថាកុំធ្វើគេសេនាឯងគេយកអញមកក៏មិនធ្វើទុកទោមនិញដែរគេយកមកដាក់ជាខែធ្វើជាសេនាថែរក្សានគរបើមានខ្មាំងពីណាគេមករុញអញឲ្យចេញច្បាំងប្រយុទ្ធតតាំងនឹងខ្មាំងជំនួសពលគេហនុមានបានឆ្លើយថាថ្វាយបង្គំព្រះករុណាថ្វាយវិសេសម្ចាស់មិនឲ្យទូបង្គំធ្វើឯណាបានបើទូបង្គំថ្ងៃអន្សាមួយលើកទៅហើយក្រាបទូលព្រះលក្សណ៍ទ្រង់បានថាអឺគេសម្លាប់ឯងនឹងមិនមែនមហន្តសូរិយន្តទេគេទៅសម្លាប់នឹងដៃគេឯណានាងនាគសូរិយាបើបាឯងត្រូវការធ្វើវានឹងទៅចោះហនុមានឆ្លើយថាថ្វាយបង្គំបើដូច្នោះម្ចាស់យាងចុះតាមទូព្រះបង្គំមកលុះម្ចាស់ប្រល័កចុះពីប្រាសាទយៈតាមបាក្របីស្ដេចយាងរហូតរបូតមកដល់ដីហនុមាននិយាយទូលថាក្រាបទូលព្រះករុណាម្ចាស់ខ្ញុំលោកបានដំណឹងពីរាជបុត្រាទូលបង្គំមកមុនទេក្រាបទូលព្រះលក្សណ៍ថាមិនដឹងទេសេនាឯងក៏ប៉ុន្តែថ្ងៃមុនអញបានឮដំណឹងនាងនាគសូរិយារើសបានក្មេងពីសួនច្បារកូននឹងស្រីទេក៏ប៉ុន្តែប្រហែលជាកូនបាឯងប្រែកលាក៏មិនដឹងបាឯងចឹងបាឯងទៅមើលទៅលុះម្ចាស់ព្រះលក្សណ៍នាំមកដល់ដំណាក់នាងនាគសូរិយាព្រះលក្សណ៍ទ្រង់មានបន្ទូលថានឹងហើយដំណាក់យក្សស្រីបាក្របីឯងឡើងទៅចុះហនុមានស្ទុះផ្លោះដល់ប្រាសាទកូនយក្សធាក់ទ្វារក្រាំងលបើកទ្វារព្រុសស្ទុះពីខាងក្នុងយកដៃផាត់មុងគាត់លន់មាត់ថាយើសមីឃ្នឿកត្រូវការសុទ្ធតែព្រះអិនចាប់យកមកកិនធ្វើប្តីប្រងើយកូនអញប្រែក្រឡាទេមិនដឹងបើអញចឹងគិតផ្ទាត់បបោមាត់មើលអណ្ដាតយកដៃទៅផ្ទាត់បបោមាត់ទៅឃើញអករាថាកូនមច្ឆានិងបាហនុមានហនុមានគាត់បានជេរថាកន្លួយមកអាកុហកតតអួតថាវាមកសងឈាមឲ្យអញបានកន្លែងឆ្ងាយភ្លេចពុកភ្លេចឪលុះហនុមានយល់ឃើញថាជាបុត្របីកូនគាត់ចេញមកក្រៅសែបសិលសណ្ដំហៅឲ្យកូនភ្ញាក់សុវណ្ណមច្ឆាច្រឡោតភ្ញាក់ចេញពីដៃរត់ទៅប្រែក្រឡាបាត់ពីព្រះអិនកោសីកើតជាស្វាចូលមកពវរណាលន់ទូលសុំទោសថាថ្វាយបង្គំសម្ដេចព្រះបិតាខ្ញុំព្រះករុណាសុំទោសសុំបិតាសន្តោសនាងនាគសូរិយាទូព្រះបង្គំត្រូវការស្នេហានាងរួមរស់ជាភរិយាមួយជីវិតហនុមានថាមិនបានទេមាសជើពៅប្រលឹងពេលនឹងកូនឯងមិនត្រូវការមានការកេងធ្វើទុកព្រះវរបៃជន់ពីដើមបើអញ្ចឹងកូនទៅឈរចិត្តព្រះលក្សណ៍បេដាដកដំណាក់មីកធៈនឹងបោកឲ្យខ្ទេចឥឡូវនឹងហើយសុវណ្ណមច្ឆាខ្លាចឪពុកគាត់ណាស់ដែរមិត្តមកតតែឈរក្បែរព្រះលក្សណ៍ហនុមានដកប្រខានចាក់កណ្ដៀតទឹកនាងនាគបាច់លោតមកដីផ្លាច់ដកប្រាសាទរលើងព្រុសប្រវីពេលនោះក្រវត្តចៅផឹងប្រាសាទប៉ើងឡើងវឹងដាច់អាឡ័យប៉ើងមិនតិចប៉ើង7យប់7ថ្ងៃអស់ខ្យល់ដៃទៅប្រាសាទធ្លាក់នៅនគរក្រុងក្រាក់យៈដំបងក្រញូងទៅដល់បារោទ្វីបឯនោះឮសូរក្រឹមហើយឆ្លើយថាថ្វាយបង្គំព្រះករុណាម្ចាស់ខ្ញុំបើអញ្ចឹងល្មមទៅបុរីទីដើមបន្ទាយជ័យដែនសមុទ្រព្រះលក្សណ៍ទ្រង់ស្ទុះឡើងគង់លើស្មាហនុមានជាប់ហនុមានយកដៃគាត់ទប់ព្រះបាទទាចេញហោះទាំងអស់គ្នាទំនួញពីរនាក់ឪពុកនិងកូនហោះផ្លោងមកតម្រង់ទៅនគរសមរភូមិជ័យនគរក្សត្រថ្លៃនគរព្រះរាមហោះមកដល់កណ្ដាលសមុទ្រសុវណ្ណមច្ឆាដែលត្រូវជាព្រះរាជបុត្រាថ្វាយបង្គំឪពុកគាត់ថាថ្វាយបង្គំសម្ដេចព្រះចៅទូបង្គំសូមលាចូលទៅក្នុងគង្គាលេងនឹងជលសាហើយពេលនោះហនុមានបានឆ្លើយថាអឺសុវណ្ណមច្ឆាកូនអើយកូនចេញទៅចុះបិតាមិនចូលទៅទេពេលនេះយកព្រះចៅយកទៅថ្វាយព្រះមហាក្សត្រសុវណ្ណមច្ឆាបានលាឪពុកឯងក្រវែងខ្លួនចូលទៅក្នុងសមុទ្របាត់ហនុមានបានហោះកាត់តម្រង់ទៅសមរភូមិជ័យយកព្រះលក្សណ៍ដល់ឡើងគាល់ព្រះចក្រីក្រាបទូលម្ចាស់ថ្លៃម្ចាស់ខ្ញុំឥឡូវព្រះលក្សណ៍ស្ដេចយាងពីនគរយៈមកដល់ហើយព្រះរាមតោតឃើញទ្រង់មានបន្ទូលថាអនុជប្អូនអើយនៅនគរអសុរាយៈធ្វើបាបប្អូនយ៉ាងណាចូលប្អូនពិភាក្សាឲ្យបងដឹងព្រះលក្សណ៍ទ្រង់បានទូលទៅតាមទំនងយៈយកទៅក្រុងធ្វើសេនាយាមនគរមានទ័ពពីក្រៅមករុញខ្ញុំព្រះអង្គឲ្យចេញច្បាស់បាទសួស្តីបងប្អូនទាំងអស់គ្នាតើបងប្អូនទាំងអស់គ្នាយល់យ៉ាងម៉េចដែរនៅពេលដែលបានស្ដាប់រឿងរ៉ាវទាំងអស់នេះតាំងពីដើមរហូតដល់ចប់បាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជាពេញចិត្តជាមិនខានហើយប្រសិនបើមានការខុសឆ្គងនៅកន្លែងណាមួយនៅពាក្យពេចន៍អសុរោះសូមបងប្អូនទាំងអស់មេត្តាខន្តីអភ័យទោសផងបាទដើម្បីលើកកម្លាំងចិត្តដល់ក្រុមការងាររបស់ខ្ញុំបាទសូមបងប្អូនជួយចុច Like ចុច Subscribe ហើយនិងចុចរូបកណ្ដឹងផងជាពិសេសកុំភ្លេច Share មួយផងណាបាទដើម្បីទទួលបាននៅរឿងឃ្លីបវីដេអូថ្មីៗបាទសូមអរគុណនិងអរព្រះគុណ។